ហើយបើរាប់អរូបភូមិមានតែ4ជាន់ទេអរូបភូមិមាន4ជាន់ចំណាំទុកទៅបើអរូបភូមិមានទាំងអស់4ជាន់តែបើចិត្តមានប៉ុន្មានដួងចិត្តមាន12ដួងទេចិត្តដែលកើតក្នុងភូមិហ្នឹងមាន12ដួងអរូបឈាន12ហ្នឹងឯងចុងក្រោយលោកតរចិត្តជាចិត្តត្រាច់ទៅក្នុងលោកតរភូមិថាតាមតិចទៅបើលោកតរចិត្ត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 ទៅក្នុងជាចិត្តដែលត្រាច់ទៅក្នុងលោកតរភូមិដោយច្រើនចំណាំចិត្តដែលក្នុងលោកតរភូមិដោយច្រើនបើមានទាំងអស់មាន8ដួងអញ្ចឹង8ដួងចិត្ត8ដួងហ្នឹងត្រាច់ទៅក្នុងលោកតរភូមិឯងត្រូវចាំអញ្ចឹងណាបងណាតោះអញ្ចឹងយើងដឹងហើយចិត្តទាំងអស់មានចំនួន89សិនយើងចំណាំអញ្ចឹងទៅចិត្តទាំងអស់មានប្រមាណបើមាន89ទាំងអស់មាន89ដួងទៀតកាមវចរចិត្តមាន54 54ដួងរូបាវចរចិត្តមាន15ដួង15ដួងអរូបាវចរចិត្តមាន12ដួងលោកតរចិត្តមាន8ដួង9ហ្នឹងហើយក្នុងវគ្គដំបូងយើងរៀនក្នុងចិត្តណាសិនកាមាវចរចិត្តកាមាវចរចិត្តមុនគ្រូសុំចិត្តបើសុំមួយលោកចាស់គ្រូចលោកលោកកាត់លោកកតរៈភូមិហ្នឹងមានប្រមាណដែរលោកម្ចាស់គ្រូមានលោកកតរៈភូមិហ្នឹងលោកតរៈភូមិហ្នឹងគឺសំដៅអត់មានភូមិអីឲ្យពិតប្រាកដទេលោកគ្រាន់តែដាក់ឈ្មោះលោកតរៈភូមិហ្នឹងឯងអញ្ចឹងណាបងព្រោះព្រះអង្គបរិនិព្វានអីទៅបាត់ចឹងទៅតែគ្រាន់តែថាលោកតរៈភូមិលោកហៅឈ្មោះថាភូមិតែមិនមែនជាទីតាំងអីច្បាស់លាស់ទេភូមិមានតែប្រហែល11 16 4អរូបភូមិ31លោកម្ចាស់មានភូមិ31មានតែ31ជាន់ហ្នឹងទេបើលោកតរៈភូមិឈ្មោះថាភូមិតែអត់មានភូមិអីគេទេភូមិតែឈ្មោះទេតោះអញ្ចឹងដំបូងឡើយយើងរៀននៅក្នុងកាមាវចរចិត្ត54សិនក្នុងកាមាវចរចិត្តហ្នឹងផ្ដើមដំបូងគេគឺលោភៈមូលចិត្តដាក់បានទេបងលោភៈមូលចិត្ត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 បាទអរគុណលោភៈមូលចិត្តហ្នឹងយើងអាចហៅមួយយ៉ាងទៀតហៅថាលោភៈសហគតចិត្តក៏បានដែរតែយើងទូទៅត្រឡប់ហៅលោភៈមូលចិត្តច្រើនជាងឲ្យតែអ្នករៀនអភិធម្មដឹងណាយើងហៅតែលោភៈមូលចិត្តទេលោភៈមូលចិត្តទាំងអស់មានប៉ុន្មានដួង8ដួងមាន8ដួងបាទហ្នឹងហើយលោភៈមូលចិត្តមាន8ដួងរៀងឮសលេងក្រេះក្រោះបន្តិចអាចបិទសំឡេងបន្តិចក៏ពិតអាចថាមានម្នាក់ឬពីរនាក់ទូរស័ព្ទមានបញ្ហាអញ្ចឹងណាព្រោះអញ្ចឹងទូរស័ព្ទឮសំឡេងរហូតបើកសំឡេងរៀងបានបន្តិចអញ្ចឹងទៅមើលលោភៈមូលចិត្ត8ដួងនឹងទាំងអស់គ្នាចម្រើនពរដឹងខាងណាឮសំឡេងតិចតួចតោះក្នុងកាមាវចរចិត្តនោះកាមាវចរចិត្តមានប្រមាណបងមិញកាមាវចរចិត្តមាន54ដួងលោកចាស់បើត្រូវចាំដឹងកាមាវចរចិត្តមាន54តែក្នុងកាមាវចរចិត្តទាំង54ហ្នឹងលោភៈមូលចិត្តមានប្រមាណមាន8ដួងមាន8ដួងបើលោភៈមូលចិត្តមាន8ដួងមាន8ដួងហើយយើង4ដួងដំបូងគឺយើងរៀនប្រមាណសិនលោភៈរៀន4ដួងមុនលោកចាស់បើរៀន4ដួងលោភៈ4ដួងតោះទៅមើលទាំងអស់គ្នាអឺថាតាមស្មារតីទៅបើសោមនស្សៈសោមនស្សៈសហកតាំងសហកតាំង ថិកតៈទិដ្ឋិកតៈ សម្បយុតាំង សម្បយុត្តាំ មេកាំង អសង្ខារិកមេកាំង រិកមេកាំង សង្ខារិកមេកាំង រសសហកតាំង សមនស្ស